ទី2សម្គាល់រូបភាពចុះប្អូនពិនិត្យរូបភាពជ្រើសរើសចំនួនលេខឲ្យត្រូវតាមរូបភាពទី1តើរូបភាពនេះមានផ្លែស្វាយចំនួនប៉ុន្មាន 2 1 3